បាទសូមអរគុណនៅសម្នួរដែលមានតម្លៃនេះខ្ញុំមើលឃើញថាកម្ពុជាទទួលបានផលប្រយោជន៍ច្រើនក្នុងគណៈដដែលអ្នកមួយចំនួនក៏សម្ដែងការព្រួយបារម្ភអីជាដើមហើយកាលនេះខ្ញុំបានលើកខាងដើមដែរថាប្រសិនបើយើងរៀបចំអភិវឌ្ឍកិច្ចល្អនោះវាជាសញ្ញាវិជ្ជមានវាជាកូនសោនៃការអភិវឌ្ឍប៉ុន្តែប្រសិនបើយើងរៀបចំអភិវឌ្ឍកិច្ចមិនល្អ នោះគឺជាអន្តៈជន់កាយខ្លួនឯងទេមិនមែនអន្តៈចិនទេខ្ញុំសូមបញ្ជាក់កន្លែងហ្នឹងបាទចិនគាត់ផ្ដោតការវិនិច្ឆ័យផ្ដោតដំណងល្អផ្ដោតហេរញ្ញប្រទៀនទេហ្អចឹងអញ្ចឹងបែរជាអ្នកមួយចំនួនថាអាហ្នឹងអន្តៈបំណលចិនខ្ញុំថាមិនមែនទេគឺជាអន្តៈជន់កាយខ្លួនឯងវាហោថាគេឲ្យលុយយើងចាយយើងយកទៅចាយខុសច្បាប់យើងបន្តុះអ្នកឲ្យអាហ្នឹងអត់ត្រូវទេអត់ត្រូវទេគឺបន្តុះខ្លួនឯងមិនមានអភិបាលកិច្ចល្អ ឥឡូវយើងមកនិយាយថាតើយើងបានប្រយោជន៍អីពីផ្លូវខ្សែក្បាត់នេះទាំងកន្លងទៅនិងអនាគតគឺខ្ញុំមើលឃើញ3ចំណុចសំខាន់ទី1ខ្សែក្បាត់នៃសេដ្ឋកិច្ចផ្ដល់ប្រយោជន៍នៃសេដ្ឋកិច្ចទី2ខ្សែក្បាត់នៃនយោបាយការបោះទី3ខ្សែក្បាត់នៃភូមិសាស្ត្រនយោបាយខ្សែក្បាត់សេដ្ឋកិច្ចយើងបានដឹងហើយថាការវិនិយោគជាច្រើន កើតចេញពីនយោបាយនៃកិច្ចសវ័តការផ្លូវនឹងខ្សែក្បាត់ឧទាហរណ៍ថាយើងឃើញថាយើងកំពុងសប្បាយចិត្តប្រើដោយផ្ទាល់ផ្លូវលម្អានលឿនទៅប្រសិននោះពលានយន្តហោះស៊ីមរាបទៅបางនឹងផ្លូវក្បាត់ជុំវិញប្រទេសកម្ពុជាចេញពីភ្នំពេញទៅបណ្ដាខេត្តនឹងតាមព្រំដែនឯជាដៅពួកខ្ញុំអ្នកដើរច្រើនអ្នកស្រាវជ្រាវយើងឃើញថាទាំងអស់នេះ គឺជាអ្វីបានមកពីនយោបាយនៃកិច្ចសម្បត្តិការផ្លូវនឹងខ្សែក្បាត់កំណត់ដូចដើមផ្លូវខ្សែក្បាត់នេះបាទហើយសម្ដេចតេជោហ៊ុនសែនក៏ធ្លាប់លើកដែរតែតៃតានយោបាយរដ្ឋមន្ត្រីថាបើមិនអោយគាត់ប៉ឹងចិនតើប៉ឹងពីណាហើយមានឲ្យគ្នាបន្តទៅទៀតអញ្ចឹងនេះជាចំណុចមួយដែលយើងមើលឃើញតែផ្ដាល់ថាដូចខ្ញុំបានកំកត់សង្ខលថាទីមួយគឺខ្សែក្បាត់សេដ្ឋកិច្ចកម្ពុជានិងសេដ្ឋកិច្ចសកលផងដែរបាទ អញ្ចឹងមួយចំណុចទី2ខ្សែកង្វាត់នៃនយោបាយការបោះទេសឬក៏យើងអាចហៅថាសៃវៀននយោបាយការបោះទេសដោយតែខ្ញុំនិយាយខាងដើមប្រទេសដែលចោះអាលិកាក្នុងកិច្ចសហការ BOI នេះមាន152ប្រទេសបាទអញ្ចឹងនេះជាសៃវៀននយោបាយការបោះទេសសំខាន់ណាកម្ពុជាយើងទៅនៅក្នុងនៅក្នុងសកលនេះនៅក្នុង មែនផ្លូវនឹងខ្សែក្បាត់នេះគឺបើកទូលាយនយោបាយការបោះទេរបស់ខ្លួនប្រសិនបើខ្លួនរៀបចំបានត្រូវបានល្អចំទឹះដៅចំកុលដៅបានរៀបចំខ្លួនធ្វើទៅអញ្ចឹងនេះជាខ្សែក្បាត់នយោបាយការបោះទេនៅក្នុងខាងឋានាឆាណែលមួយដែលមានប្រទេសជាច្រើននៅក្នុងនឹងបាទយើងគិតមើល193ប្រទេសមាននៅក្នុងនឹង152ប្រទេសហើយ នៃអង្ការសហវិជាតិអញ្ចឹងនេះជាចំណុចមួយដែលយើងហៅថាខ្សែក្រវាត់នៃស័យវិញ្ញោបាយកាយបរទេសល្អមួយទី3គឺខ្សែក្រវាត់នៃភូមិសាស្ត្រនយោបាយបាទនេះជាចំណុចសំខាន់មួយដែលកម្ពុជាទទួលបានទីនោះមានន័យថាចិនត្រូវការកម្ពុជាកម្ពុជាត្រូវការចិនគំរូពីគ្នានៅក្នុងការប្រជែងអធិពលភូមិសាស្ត្រនយោបាយបច្ចុប្បន្នដូចខ្ញុំបានលើកឡើងខាងដើម កលងទៅការចាត់ចែងសន្តិភាពពិភពលោកគឺឆ្លើនតែប្រចាំប្រទេសជាចំគឺសារាអាមេរិក NATO អីជាដើមបាទរចនាសម្ព័ន្ធនៅក្នុងអឺរ៉ុបគឺ NATO ដែលដឹកនាំដោយសារាអាមេរិកការចងអលបង្ហាញផ្សេងទៀតតាមរយៈ ADB World Bank អីជាដើមអញ្ចឹងប្រទេសកម្ពុជាកាលនោះគ្មានជំរឿហអ្វីក្រៅពី ខ្ចីទៅវេល bank ទៅ a jms អីអញ្ចឹងជាដើមអញ្ចឹងត្រូវ تث កណាក្រោមរាជណសម្ព័ន្ធមកខាងហើយឡូវនេះផ្លូវនឹងខ្សែកង្វាត់បានជារាជណសម្ព័ន្ធមួយទៀតដែលផ្ដល់ជំរឹះឲ្យកម្ពុជាពង្រឹងខ្លួនឯងបាទខ្ញុំសូមបញ្ជាក់ពង្រឹងខ្លួនឯងហើយបើបើបើយកមកមិនពង្រឹងខ្លួនឯងនឹងគឺរឿងចោលអាមជាតិខ្លួនឯងនេះប្រទេសណាដោយប្រទេសណាខ្ញុំចង់លើកឈ្មោះប្រទេសនេះ បានយើងធ្វើរឿងមកហូនឯងទៅគេផ្ដល់ឱកាសឲ្យយើងមកពង្រឹងយកបង្រឹងខ្លួនឯងទៅអាស្រ័យទៅលើយើងទេបានអញ្ចឹងខ្ញុំកត់សម្គាល់គឺចំណុច3ហ្នឹងគឺខ្សែក្រវ៉ាត់សេដ្ឋកិច្ចខ្សែក្រវ៉ាត់សង្គមនយោបាយការបរទេសនិងខ្សែក្រវ៉ាត់ភូមិសាស្ត្រនយោបាយ